ាទនេះគឺជាហេតុការណ៍ភ្លើងឆេះបាទគឺប្រឆាប់ឆេះយ៉ាងខ្លាំងមែនទែនបាទនៅក្នុងដីប្រៃក្នុងក្រុងរាមរិទ្ធបាទគឺថាចាក់ខ្ញុំទៅខ្មត់ពីលណឡៃទេថាការដែលអគីភ័យឆាប់ឆេះយ៉ាងខ្លាំងបែបនេះកើតឡើងដោយសារអ្វីបាទគឺអត់ទាន់បានដឹងឡើយទេហើយឡើយនេះឃើញថាប្រជាពលរដ្ឋកំពុងតែផ្អើលឆោឡោច្រើនមែនទែនហើយឡានទឹកអត់ទាន់មកដល់ទេបាទសុំឡានទឹកមកជាបន្ទាន់បាទតែឆេះខ្លាំងមែនទៅប្រឆេះមិញនេះបាទឆេះប្រហែលជា5នាទីមុននេះគឺរយៈពេលតែ5នាទីទៅគឺខ្លាំងមែនទែនបាទនៅក្នុងបរិយា៥៣ក្រុងសៀមរាបហើយឡើយនេះខ្ញុំនឹងទៅធ្វើការ live ផ្ទាល់នៅកន្លែងឆាប់ឆេះតែម្ដងនេះគឺខ្ញុំឈរនៅពីខាងមុខបាទឥឡូវនេះឆេះគឺឆ្លងច្រើនអាគីហើយហើយឡានទឹកអត់ទាន់មកដល់នៅឡើយទេបាទគឺឆេះខ្លាំងមែនទែនបាទនៅបរិយា៥ប្រៃបាទនៅបរិយា៥ប្រៃក្រុងសៀមរាបកណ្ដាលក្រុងសៀមរាបទេណោះបាទគឺទើបតែចាប់ផ្ដើមឆេះរយៈពេលប្រហែលជា10នាទីនេះទេបាទខ្លាំងមែនទែនហើយមិនទាន់ដឹងអំពីមូលហេតុនៃការឆាប់ឆេះនេះឡើយទេបាទហើយបើតាមបងប្អូនប្រជាពលរដ្ឋនៅគេនេះគាត់ថាឆេះកន្លែងដែលចិនរស់នៅកន្លែងចិនរស់នៅបាទនៅក្នុងបរិយា៥ប្រៃបាទឥឡូវនេះខ្ញុំនឹងទៅធ្វើការ live ផ្ទាល់ដល់នៅកន្លែងកើតហេតុតែមិនបាទចាំមកភ្លែបាទខ្ញុំនឹងទៅ live ផ្កន្លែងកើតហេតុតែអូបាទគឺឆេះកន្លែងមហោស្រពជុំនឹងបរិយា៥ប្រៃបាទមហោស្រពមហោស្រពរបស់ចិនបាទសាលមហោស្រពអង្គរបាទរកឃើញហើយរកឃើញបាទគឺឆេះនៅសាលមហោស្រពអង្គរបាទឆេះខ្លាំងមែនទែនអូនៅសាលមហោស្រពអង្គរបាទគឺឆេះខ្លាំងមែនទែនគឺមិនមែនបរិយា៥ប្រៃទេបាទពួកក៏ប៉ុន្តែគឺជាប់គ្នាជាប់នឹងជាប់ខាងក្រោយអាគារបរិយា៥ប្រៃតែម្ដងនេះគឺសាលស្រុកមីដែលទើបតែកសាងទើបតែសាងឡើងមិនទាន់ដំណើរការទេមិនទាន់បានដំណើរការទេឥឡូវត្រូវឆាប់ឆេះតិចអស់ហើយបាទឥឡូវឃើញថាឡានទឹកបានមកដល់ហើយផត់ទៅបងប្អូនសំទោសផងសម្រាប់ការអធិប្បាយត្រង់ណាមិនសមរួមឬខ្វះខាតអីកុំសើចទេបាទថាហត់ពេកឡានទឹកមកដល់ហើយបាទអូខ្លាំងណាស់ឆេះខ្លាំងមែនទែនទូរស័ព្ទចិត្តអស់មកទៀតចង្រៃមែនបាទគឺផ្សារមហោស្រពអង្គរបាទឆេះខ្ទេចហើយមិនទាន់បានដំណើរការផងបាទគឺមិនទាន់ថាមានមនុស្សគ្រោះថ្នាក់អត់ទេតែលោកឃើញមានមនុស្ស2 3នាក់បាទរត់ចេញតាមទ្វារទៅខាងក្រៅមកបាទដឹងថាមានប្រមាណអ្នកនៅខាងក្នុងទៀតទេបាទឆេះសាលមហោរពបាទទើបតែធ្វើថ្មីបាទហើយអំបាញ់មានមនុស្សឃើញមនុស្សរត់ចេញពីខាងក្នុងអគារមក3 4នាក់ហើយមកនៅប្រមាណអ្នកខាងក្នុងទៀតទេបាទសោកស្ដាយមែនតើទូរស័ព្ទខ្ញុំក៏អស់ស្មារតីឆេះខ្លាំងទៅខ្លាំងទៅបាទមានគឺគាត់មាននោះតែគាត់មាននោះមិនដឹងថាធ្វើការរំដោះយ៉ាងម៉េចនោះទេបាទខាងក្នុងអូក្ដៅម្ដងនេះតើបាទឡានទឹកបាទអ
អូយរៀងយឺតបន្តិចបាទក្រៅមែនតើខ្ញុំសុំដកថយបន្តិចបាទមិនដឹងថាមានមនុស្សនៅខាងក្នុងឬអត់ទេបាទពួកខ្ញុំបារម្ភមែនតើនៅសាលមហោស្រពអង្គរបាទក្នុងបរិយចិត្តបរិយ៥ប្រៃសាលមហោស្រពថ្មីបាទទើបតែសាងសង់មិនទាន់ដំណើរការផងហើយឥឡូវនេះឡានទឹកតែ២គ្រឿងម្ដងកំពុងតែធ្វើការសង្គ្រោះបាទនៅខាងនោះមួយគ្រឿងខាងនេះមួយគ្រឿងហើយឥឡូវមិនទាន់បានបាញ់ទឹកនៅឡើយទេបាទថាកំពុងតែរៀបចំទយោពុកអូសទយោទៅឡើយបាទឥឡូវឆ្លងដល់ផ្ទះល្វែងបរិយ៥ប្រៃទៀតបាទអូយឆ្លងទៅដល់ផ្ទះនៅក្នុងបរិយ៥ប្រៃទៀតហើយក្តៅខ្លាំងមែនទែនខ្ញុំឈរចំងាយ100ម៉ែត្រនៅក្តៅម្ដងនេះបាទហើយទូរស័ព្ទចោះថ្មទៅទៀតសោកស្ដាយណាស់បាទសូមជម្រាបជូនដល់បងប្អូនទាំងអស់បាទដែលកំពុងតាមដានទស្សនានៅការ live របស់ខ្ញុំនេះខ្ញុំឥឡូវនេះខ្ញុំចិត្តអត់មកហើយមិនជាដាច់ទេសូដាខាន់ទេភ័យទោះផងមកហើយនេះគឺជាការអគីភ័យឆាប់ឆេះនៅបរិយចិត្តបរិយប្រំប្រៃជាប់នឹងអគីបរិយប្រំប្រៃបើគឺឆេះសាលមហោស្រពអង្គរឋិតមកក្រៅក៏ធៀបរៀបតែម្ដងហើយសាលមហោស្រពនេះគឺជាការវិនិយោគរបស់ក្រុមហ៊ុនចិនហើយមិនទាន់បានដំណើរការនៅឡើយដែលទើបតែសង់រួចបាទឥឡូវថាឆេះខ្ទេចហើយមិនទាន់ដឹងថាចិត្តសាមូលហេតុអ្វីហើយនឹងមានប្រជាពលរដ្ឋនឹងមានអ្នករងគ្រោះប៉ុន្មានអ្នកនោះទេបាទគឺមិននៅឡើយទេឥឡូវនេះខាងក្រុមប្រតិភិគាត់កំពុងតែធ្វើការបន្លត់បាទហើយមានតែ2គ្រឿងប៉ុណ្ណោះបាទដែលមកអន្តរាគមន៍ប្រតិភិនៅពេលនេះគឺមានតែឡានទឹក2គ្រឿងតែប៉ុណ្ណោះបាទទើបតែឆេះអំបាញ់មិញបាទប្រហែលជា20នាទីមុនបាទគឺឆេះខ្លាំងមែនតើគឺចាប់ផ្ដើមឡើងគឺឆេះយកមែនតើតែម្ដងបាទហើយយើងខ្ញុំអត់ទាន់បានដឹងនៅឡើយទេឆេះដោយសារមូលហេតុអ្វីហើយមានអ្នករងគ្រោះប៉ុន្មានអ្នកនោះទេបាទគឺអត់ទាន់ដឹងនៅឡើយទេបាទតាលមហោស្រពអង្គរបាទស្ថិតនៅក្នុងក្រុងសៀមរាបជាប់នឹងបរិយប្រៃឥឡូវនេះកំពុងតែមានការឆេះខ្លាំងមែនបាទឥឡូវនេះយើងបានរថយន្តសង្គ្រោះមកមួយទៀតហើយបាទរថយន្តបណ្ដោះអគ្គិភ័យបានមកមួយគ្រឿងទៀតហើយបាទសូមស្វាគមន៍រសាទូសាប់ខ្ញុំវាចិត្តអស់ថ្មហើយប្រហែលនៅសល់ប្រហែលជា5%ទេប៉ុណ្ណោះឆេះខ្លាំងទៅហើយអត់មានស្បាយទេកាន់តែខ្លាំងទៅតែម្ដងបាទសូមរៀបបងប្អូនទាំងអស់បានជឿថានេះគឺជាហេតុការណ៍អគ្គិភ័យឆាប់ឆេះយ៉ាងខ្លាំងនៅសាលមហោស្រពអង្គរបាទដែលក្រុមហ៊ុនវិនិយោគរបស់ស្ថិតនៅខាងក្រៅបរិយ៥ប្រៃជាប់នឹងបរិយ៥ប្រៃកណ្ដាលក្រុងសៀមរាបតែម្ដងហើយមិនទាន់ដឹងការពិនិត្យសារមូលហេតុអ្វីនោះទេហើយក៏អត់ដឹងដែរថាអ្នករងរបួសប៉ុន្មានអ្នកឬមានជនរងគ្រោះប៉ុន្មានអ្នកនៅឡើយទេបាទឥឡូវនេះក្រុមអគ្គិភ័យក៏ប្រឹងតែពន្លត់អគ្គិភ័យឲ្យរនបលុយពីរបស់ក្រុមសង្គ្រោះមានតែ3គ្រឿងបាទរឿងគឺប្រហែលជាមិនអាចទប់ទល់បានទេបាទព្រោះថាភ្លើងឆេះខ្លាំងមែនទែនតែម្ដងគឺមិនអាចទល់បាននេះបើសិនជាមានអាចមកហើយបាទមកតែថាគឺបានគ្រឿងហើយបាទណាស់ហើយរថយន្តបន្លត់គេ4គ្រឿងហើយបាទហើយកំពុងតែមកបន្តទៅឆេះខ្លាំងមែនតើបាទនេះបាទរថយន្តតាគេភ័យមកយកណាហើយបាទ
ានអ្នករត់ពីកង់មកបាទពត់គួរសោកស្ដាយមែនទែនសម្រាប់ហេតុការណ៍សម្រាប់បងប្អូនដែលស្ដាប់ខ្ញុំបាទនៅបែរជាអត់
bạn tất cả các anh em. Mình ấy tiếp ạ. Tôi không ra ai chúng ta chỉ video nâng ai bóng ôn tôi phải cho. ไอ้ลมไอ้ตะโบลอารมณ์มือกำนันทางเลือดลมอะไรแชนอลเรียบเรียบแชนอลเรียบเรียบจับจับตรงรถยนต์กลางแต่มาตรงไม่คือมันตึกอัดจริง